បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទមកធ្វើការផ្ដិតរូបភាពអំពីប្រាសាទទន្លេស្ងួតបាទប្រាសាទទន្លេស្ងួតនេះគឺបងប្អូនធ្វើដំណើរយើងចេញពីក្រុងកោះធំមកតាមស្ពានខាងជើងទីហៅជាដីស្ដាំមកជើងក្រំបាទមិនបាច់បត់ជើងអីទេគឺតាមផ្លូវកទូនេះគឺយើងចុះមកត្រង់មកជើងមកតាមផ្លូវលំមកបាទនៅឃើញបាទឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរទៅផ្ដិតរូបភាពជូនបងប្អូននៅខាងក្នុងបាទ បាទខ្ញុំថតត្រង់អក្សរនេះឲ្យបងប្អូនអានបន្តិចទេដើម្បីឲ្យដឹងបាទប្រាសាទទន្លេស្ងួតនេះគឺបានសាងសង់ឡើងដោយស្នាព្រះហស្តរបស់ព្រះបាទជ័យវរ្ម័នទី7បាទគឺឆ្នាំ1161ដល់ឆ្នាំ1218នៃគ្រិស្តសករាជបាទ បាទដែលគឺប្រាសាទទន្លេស្ងួតនេះគឺជាកន្លែងមន្ទីរព្យាបាលរោគបាទមន្ទីរព្យាបាលរោគមានសម័យកោះព្រោះនេះជាកន្លែងមន្ទីរព្យាបាលមួយក្នុងចំណោម4នៅក្នុងតំបន់អង្គរបាទសម្រាប់ព្យាបាលដល់ប្រជារាស្ត្រទាំងអស់បាទមានសម័យកោះនៅដែលនៅក្បែរក្បែរភូមិហ្នឹងបាទនៅក្បែរក្បែរហ្នឹងបាទឥឡូវនេះខ្ញុំកំពុងតែដើរចូលទៅខាងក្នុងឥឡូវនេះគេដាក់ប្រាសាទនេះកំពុងតែធ្វើការជួសជុលអញ្ចឹងគេហាមខ្ញុំមកឲ្យ មិនតាមតែខ្ញុំនឹងចង់និយាយថាឲ្យតែអ្នកចង់ទៅទស្សនាគឺអត់ឲ្យចូលទៅក្នុងទេគឺបាននៅតែខាងក្រៅដើម្បីមើលតែប៉ុណ្ណោះអញ្ចឹងខ្ញុំសូមថតរូបភាពទាំងអស់ហ្នឹងជូនមកដើម្បីឲ្យបងប្អូនមើលតាមទៀតបាទប្រាសាទនេះមិនដឹងជាយ៉ាងម៉េចទេគេដាក់ថាប្រាសាទទន្លេស្ងួតមានអត់ដឹងថាយ៉ាងម៉េចទេបើសិនតែបងប្អូនអស់លោកលោកស្រីមិនដឹងទេ បានដឹងអំពីប្រវត្តិឈ្មោះរបស់ហេតុអីបានគេដាក់ថាប្រាសាទទន្លេស្ងួតនេះគឺបងប្អូនជួយខមមិនក្នុងក្រុមវីដេអូមួយអ្នកមួយបងប្អូនបាទជួយជាអ្នកគ្នាបាទព្រោះតាមខ្ញុំសូមគាត់បានដឹងដែរបាទហើយរឿងឯកសារឯកជនជួយជាអ្នកមានជួយឆ្លើយជ្រាវរកមិនឃើញចាស់បាទអញ្ចឹងបងប្អូនដឹងពីប្រវត្តិសូមជួយខមមិនក្នុងក្រុមវីដេអូនេះបាទអញ្ចឹងការរៀបរាប់អំពីប្រវត្តិគ្រោះជួនបងប្អូន ទស្សនានៅពេលនេះគឺសូមចាប់តែប៉ុណ្ណេះបាទសូមអរគុណហើយ